អនុញាតក្រុមនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាទាំងឡាយ។ប្រតិះឃើញរបស់จំប្លាយដោះធុំក្របដណ្ដប់ដោយលី។នៅឆ្នេញភ ieck ខាំងជឹង Governor ទីក្រុង Governor គ្រួសារមួយបានរកឃើញវត្ថុចំប្លាយនិងមានសម្បកលិះតូចតូនរុំព័ទ្ធពីក្រៅដែលមានទម្ងន់រាប់ពាន់ផោន។ លោកមីឆែលចនមក2មេត្រីបានដើរលេងជាមួយនឹងប្រពន្ធនិងកូនស្រី2នាក់នៅភាកខែងជើងទីក្រុងកូវើហើយពួកគេបានប្រទេសឃើញវត្ថុចម្លែកនៅវិលខ្សាច់វាយហ្វុនលោកចននិយាយថាគាត់ប្រកាសណាស់អ្វីដែលក្រុមគ្រួសារបានជួបប្រទេសគឺជាបំដំ នៃគោស៊ីខេតស្រដៀងគ្នាទៅនឹងមុខមហូបដែលឆ្ងាញ់នៅប្រទេសបតូកាល់និងអេសប៉ាញអញ្ចឹងលោកចន់កំពុងស្នាក់នៅកន្លែងកំសាន្តព្រីមៀក្បែរនោះបាននិយាយថាខ្ញុំនិងក្រុមគ្រួសារបានបណ្ដើឆ្កែកនៅក្បែរបង្គោលភ្លើងនៅក្នុងវាលខ្សាច់ வை ហ្វុនបានឃើញគោស៊ីខិងមានប្រវែងប្រហែល3ម៉ែត្រនិងទម្ងន់1ម៉ែន ទំងន់ប្រហែល250គីឡូក្រាមតែខ្ញុំមិនអាចយកវារួចទេវាមិនមែនជាលើកទី1ទេដែលគេបានឃើញអ្វីៗមានលក្ខណៈស្រដៀងគ្នាបែបនេះនៅក្នុងឆ្្នេរភខខាងត្បូងនៃប្រទេស While នេះវាមានលក្ខណៈស្រដៀងនឹងអ្វីដែលគេប្រទេសឃើញនៅក្នុងទីក្រុង1កាលពីប្រហែលខែមុន វត្ថុធំវែងមួយទៀតត្រូវបានរកឃើញនៅក្នុងឆ្នេញ Moriwai Beach ជាមួយនឹងអវយវដែលមើលទៅដូចជាភួយដែលមានរោមទុយតូចអតសញ្ញាណពិតប្រកາດនៃការរកឃើញនេះនៅតែជាអាថ៌កំបាំងទោះបីជាត្រូវបានគេប្រៀបធៀបទៅនឹងការរកឃើញនៅប្រទេស New Zealand កាលពីឆ្នាំមុនដែលបង្កឲ្យមានការជជែកវែកញែកលើបណ្ដាញសង្គមការរកឃើញនៅក្នុងឆ្នេញ មូលនិវៃនៅទីបំផុតត្រូវបានរកឃើញដោយអ្នកជំនាញគឺសង្គមវិទ្យាសាស្ត្រសមុទ្រ New Zealand ដែលបានសន្និដ្ឋានថាវាគឺជាបំដែងនៃអង្គធិបមួយដែលអន្តដទឹកមានឈ្មោះថា Liphasana Thivira ចាកបុរាណម្នាក់ជាមួយនឹងកូនស្រីពីររូបមានដំណើរគំសានទៅឆ្នេរសមុទ្រស្រាប់តែប្រទេសឃើញរបស់ចម្លែកនេះ ប្រសិនបើយើងឃើញក៏ប្រកាសជាចំណ lãi ក្នុងចិត្តនិងបង្ខំសួននៅបណ្ដាញសង្គមដែរហើយដោយនៅក្នុងនោះមានអ្នកនិយាយថាវាគឺជារបស់មួយយ៉ាងគឺជាមហូបអាហារដ៏ឆ្ងាញ់នៅប្រទេសព័តូកាល់និងប្រទេសអេស្ប៉ាញចំណ lãi ឯនៅសរុបយើងវិញគឺមិនដាល់ឃើញនោះទេហើយក៏មិនដឹងថាវាគឺជាអាហារនោះដែរ អ្នកជំនាញសង្គមវិទ្យាសាស្ត្រសម្បត្តិនៅញូហ្សេឡង់បានសន្និដ្ឋានថាវាគឺជាបំណែកនៃអង្គធាតុមួយដែលអត់បាច់ទៅមកតើនៅឆ្នេរសម្បត្តិបែបនេះចាតើប្រិមិត្តយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយចាអរគុណណាស់បងប្អូនទាំងអស់គ្នាតេតងនឹងព័ត៌មាននេះដែរសូមបញ្ចប់តែត្រឹមនេះសូមជួយ subscribe និងរូបគណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា